ម្ចាស់ទំព័រ Facebook ដើម្បីយុត្តិធម៌ For Justice ច្រានចោលការទាមទាររបស់ក្រសួងសុខាភិបាលដែលចង់ឲ្យលុបបទចម្រៀងចំនួន2បទមានទាំងបទចម្រៀងរ៉េបច្រៀងដោយយុវជនពេញនិយមម្នាក់គឺលោកគៀសុគន្ធដែលបានរៀបរាប់ពីការសង្វេគរបស់ក្រុមគ្រួសារក្រោយមានសមាជិកស្លាប់ខ្វះការយកចិត្តទុកដាក់ពីគ្រូពេទ្យរដ្ឋម្ចាស់ទំព័រ Facebook ដើម្បីយុត្តិធម៌ For Justice ប្រាប់ VOD ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះនិងសម្លេងថាមាន Facebook ឈ្មោះសុកបញ្ញាបានផ្ញើសារដោយអះអាងថាខ្លួនមកពីក្រសួងសុខាភិបាលស្នើឲ្យលុបការបង្ហោះបទចម្រៀងពាក់ព័ន្ធករណីមនុស្សស្លាប់ក្នុងមន្ទីរពេទ្យរុស្ស៊ីហើយថាការប្រកាន់ជំហរមិនលុបបទចម្រៀងតាមការស្នើរបស់មន្ត្រីរូបនោះគឺដើម្បីលើកកម្ពស់យុត្តិធម៌សង្គមឯសុបងហ្នឹងហើយខ្ញុំខាងក្រសួងសុខាភិបាលរឿងពីរដែលបងបានផុសហ្នឹងគឺក្រសួងសុខាភិបាលបានជ្រាបព័ត៌មានហើយក៏បានធ្វើកិច្ចការមួយចំនួនហើយអញ្ចឹងបងដូចករណីបងផុសរឿងអ្នកជំងឺមួយនៅខេត្តបាត់ដំបងនោះក៏ពោសាយនឹងខាងទីពេទ្យនេះបានដោះស្រាយរួចរាល់ហើយតាក់ទងមួយចម្រៀងដូចខ្ញុំស្គីនសតអញ្ចឹងគឺគាត់អ្នកដែលផលិតចម្រៀងហ្នឹងគាត់បានលុបទាំងដាច់ហ្នឹងណាអញ្ចឹងសូមឲ្យបងមេត្តាជួយលុបវីដេអូទាំងពីរដែលបងបានផុសផងបងអរគុណបងបើតាមម្ចាស់ទំព័រ Facebook ដើម្បីយុត្តិធម៌ប្រាប់ VOD ថាការផ្សព្វផ្សាយវីដេអូចម្រៀងនោះក្នុងបំណងចូលរួមការពារប្រជាពលរដ្ឋដែលរងគ្រោះដោយអំពើអយុត្តិធម៌ដើម្បីលើកកម្ពស់យុត្តិធម៌សង្គមក្នុងន័យនេះប្រភពដដែលបញ្ជាក់ថាមិនព្រមលុបវីដេអូបទចម្រៀងដែលខ្លួនផ្សព្វផ្សាយនោះទេព្រោះថាអត្ថន័យក្នុងបទចម្រៀងនេះបានឆ្លុះបញ្ចាំងពីការពិតហើយថាមិនមែនជារឿងខុសច្បាប់នោះឡើយគណនី Facebook ឈ្មោះសុកបញ្ញាមិនបានឆ្លើយនឹងសំណួររបស់ VOD ដែលសុំការពន្យល់បន្ថែមជុំវិញបញ្ហានេះដើម្បីចង់ដឹងថាការទាមទារនោះយោងលើច្បាប់អ្វីនោះទេគិតត្រឹមម៉ោងផ្សាយនេះកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2024ទំព័រ Facebook មានឈ្មោះថាដើម្បីយុត្តិធម៌ For Justice ដែលមានអ្នកចុចតាមដានជាង 10,000 នាក់បានផ្សព្វផ្សាយបទចម្រៀងមានចំណងជើងថាមន្ទីរពេទ្យសម្រាប់ឪពុកខ្ញុំដែលច្រៀងដោយតារារ៉េបគៀសុគន្ធជីវិតតើអ្នកអាចសងខ្ញុំបានទេបើសិនអ្នកចេះយល់អារម្មណ៍គេទឹកនេះហូរពីដូចទឹកទន្លេឪពុកខ្ញុំដូចស្លាប់នៅលើគេតើអ្នកអាចសងខ្ញុំបានទេបើសិនអ្នកចេះយល់អារម្មណ៍គេទឹកនេះហូរពីដូចទឹកទន្លេឪពុកខ្ញុំដូចស្លាប់ឯណាទៅយុត្តិធម៌សម្រាប់ខ្ញុំនិងគ្រួសារយុត្តិធម៌សម្រាប់អ្នកស្លាប់យុត្តិធម៌របស់លោកបាតើនេះជាចេតនាឬក៏អចេតនាសង្ខារជនរងគ្រោះពិតជាគួរឲ្យអកុសលដឹកឡានទៅទុកចោលរហូតឈានដល់ដាច់ខ្យល់អារម្មណ៍ដ៏សោកសៅខ្ញុំពិតជាតក់ស្លុតក្នុងនាមដែលជាកូនវាពិតជាឈឺចាប់បំផុតតើរដ្ឋមានវិធីនៃការទៅតាមច្បាប់ដែរឬទេប្រភពនោះបានភ្ជាប់សារលើវីដេអូចម្រៀងនោះថាមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតដែលគេស្គាល់ថាជាមន្ទីរពេទ្យរុស្ស៊ីរងការចោទប្រកាន់ពីក្រុមគ្រួសារជនរងគ្រោះថាទុកអ្នកជំងឺដាច់សរសៃឈាមខួរក្បាលម្នាក់ចោលច្រើនម៉ោងរហូតដល់ស្លាប់នៅថ្ងៃទី26ខែមករាឆ្នាំ2024ការចោទនេះតាមរយៈសំណេរនៅលើ Facebook ក្រុមចំណងជើងថាមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតសម្លាប់ប៉ាខ្ញុំតែមន្ទីរពេទ្យនេះបានចេញលិខិតបំភ្លឺដោយច្រានចោលថាខ្លឹមសាររបស់ក្រុមគ្រួសាររងគ្រោះជាព័ត៌មានមិនពិតកាលនោះក្រុមគ្រួសារជនរងគ្រោះបានអំពាវនាវរដ្ឋាភិបាលជួយរកយុត្តិធម៌និងស្នើឲ្យមានវិធានការដើម្បីបញ្ជៀសករណីបែបនេះកើតមានជាថ្មីតែមកទល់ពេលនេះពុំមានព័ត៌មានណាមួយបញ្ជាក់ថាគ្រួសាររងគ្រោះទទួលបានយុត្តិធម៌ពិតប្រាកដឬការទទួលខុសត្រូវពីស្ថាប័នពាក់ព័ន្ធក្រោមរូបភាពបែបណាឡើយក្រោយមកទៀតគណនី Facebook ដើម្បីយុត្តិធម៌នៅថ្ងៃទី8ខែមិថុនាបានផ្សព្វផ្សាយបទចម្រៀងមួយទៀតដែលមានចំណងជើងថាយុត្តិធម៌ម្ដាយខ្ញុំបទនេះពាក់ព័ន្ធទៅនឹងស្ត្រីម្នាក់ដែលបានស្លាប់នៅមន្ទីរពេទ្យខេត្តបាត់ដំបង
ដែលសាច់ញាតិចាត់ទុកថាជាការធ្វើប្រហែសរបស់គ្រូពេទ្យទើបបណ្តាលឲ្យស្លាប់តែកិនរឿងនេះ VOD បានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសុវណ្ណតែគ្មានអ្នកទទួលទូរស័ព្ទប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងគាំទ្រឲ្យផ្សព្វផ្សាយបទចម្រៀងដែលលាតត្រដាងពីកំហុសក្នុងវិស័យសុខាភិបាលកម្ពុជាជាសាធារណៈដើម្បីទុកជាមេរៀនកុំឲ្យជន់ដានកំហុសទៅថ្ងៃក្រោយរឿងអស់ហ្នឹងមិនគួរនឹងទៀមទាឲ្យគាត់លុបទេបើសិនជារឿងហ្នឹងឆ្លោះវិចាំងការពិតមែនណាហើយក៏គួរតែទុកសម្រាប់ជាមេរៀនជាពិសោធន៍ថ្ងៃក្រោយទៅដើម្បីកែលម្អនៅវិស័យសុខាភិបាលរបស់យើងឲ្យកាន់តែប្រសើរឡើងទៅកាលណាលុបទៅគឺថ្ងៃក្រោយទៅបើសិនជាអត់មានស្អីដែលជាឯកសារការរិះគន់ថ្ងៃក្រោយទៅគឺអាចធ្វើឲ្យអត់បានចាំអត់ដឹងអត់ឮពីស្អីដែលកើតឡើងពីអតីតកាលហ្នឹងធ្វើឲ្យយើងអនុវត្តទៅមានការខុសឆ្គងទៀតទៅអនាគតកាលនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់អគារមជ្ឈមណ្ឌលសេវាផ្នែកវះកាត់នៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបកាលពីខែមេសាឆ្នាំ2024បានអះអាងពីការធ្វើទំនើបកម្មក្នុងវិស័យសុខាភិបាលកម្ពុជាដើម្បីឈានទៅព្យាបាលជំងឺប្រជាពលរដ្ឋឲ្យកាន់តែមានប្រសិទ្ធភាពសម្រាប់ការពង្រឹងសេវាសុខាភិបាលរបស់យើងអភិក្រមមួយគឺការធ្វើទំនើបកម្មនិងលើកកម្ពស់សមត្ថភាពក្នុងការផ្តល់សេវាព្យាបាលជំងឺគ្រប់ប្រភេទជាពិសេសជំងឺកម្រិតខ្ពស់ជាច្រើនឆ្នាំណាស់មកហើយរដ្ឋាភិបាលបានខិតខំនៅក្នុងការអភិវឌ្ឍបកើនសមត្ថភាពហើយជាពិសេសពេទ្យជាតិថ្នាក់ជាតិរបស់យើងជាពិសេសពេទ្យនៅរាជធានីភ្នំពេញដែលបកើននៅសមត្ថភាពក្នុងការព្យាបាលបំពាក់ឧបករណ៍ទំនើបការបដិបត្តិពេទ្យយើងបានច្រើននៅក្នុងការជួយព្យាបាលជំងឺកម្រិតធ្ងន់និងស្មុគស្មាញយ៉ាងណាក្តីសម្រាប់លោកយងកំឯងក៏សម្គាល់ថាគុណភាពផ្តល់សេវាសុខាភិបាលនៅកម្ពុជានៅតែជាក្តីកង្វល់សម្រាប់ប្រជាពលរដ្ឋនៅឡើយហើយថាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលជាទូទៅតែងតែសម្រេចជ្រើសរើសសេវាព្យាបាលនៅក្រៅប្រទេសលោកឲ្យជាយោបល់ថាជ្រុងមួយដើម្បីពន្លឿនក្នុងការកែទម្រង់វិស័យសុខាភិបាលទាមទារឲ្យថ្នាក់ដឹកនាំកំពូលកំពូលក្នុងប្រទេសកម្ពុជាជ្រើសរើសការព្យាបាលនៅក្នុងស្រុកជាមុនសិនបើសិនជាដាក់នាំធំធំលោកសុខចិត្តព្យាបាលនៅក្នុងប្រទេសនោះគឺធ្វើឲ្យប្រព័ន្ធសុខាភិបាលកាន់តែមានការកែលម្អបានលឿនហើយក៏ធ្វើឲ្យជំនឿទុកចិត្តពីពលរដ្ឋកាន់តែមានដែរពលរដ្ឋថាអ្នកធំធំព្យាបាលលើនេះដែរគាត់ទុយតែធម្មតារឿងអីគាត់ត្រូវទៅព្យាបាលនៅក្រៅនៅនឹងដែរព្រោះបើមានប្រសិទ្ធភាពហើយមិនអ្នកធំធំគេព្យាបាលលើនឹងកន្លងទៅមេដឹកនាំកំពូលកំពូលក្នុងជួររដ្ឋាភិបាលតែងតែចេញទៅរកសេវាព្យាបាលនៅក្រៅប្រទេសជាបន្តបន្ទាប់ដោយជាអតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនកាលពីខែមករាធ្លាប់ទៅព្យាបាលភ្នែកនៅប្រទេសជប៉ុនអតីតរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់ធ្លាប់ទៅព្យាបាលជំងឺនៅប្រទេសចិនខណៈអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងធ្លាប់ទៅព្យាបាលនៅប្រទេសបារាំងជាដើមអ្នកវិភាគបញ្ហាសង្គមលោកបណ្ឌិតកែមលីកាលនៅមានជីវិតធ្លាប់លើកឡើងថាវិស័យសុខាភិបាលនៅកម្ពុជាបានធ្លាក់ចុះដល់កម្រិតសូន្យទាមទារឲ្យធ្វើបដិវត្តន៍ក្នុងវិស័យនេះទើបអាចបណ្ដោះគុណភាពឡើងវិញបានសេវាសុខាភិបាលក្នុងប្រទេសកម្ពុជានៅតែរងការរិះគន់ថាខ្វះគុណធម៌និងជំនាញសង្គ្រោះជីវិតមនុស្សក្រោមយន្តការធ្វើកំណែទម្រង់របស់រដ្ឋាភិបាលថ្មីដែលការនេះជំរុញឲ្យមានការប្រួយបារម្ភថាប្រដ្ឋខ្មែរច្រើនទៀតនឹងរងគ្រោះពីវិបត្តិនេះបើរដ្ឋាភិបាលមិនពន្លឿនដោះស្រាយខ្ញុំសែនសច្ចៈ VOD